សហរដ្ឋអាមេរិកប្រកាសពីការដាក់ពង្រាយទ័ពជើងគោករបស់ខ្លួននៅលើទឹកដីនៃប្រទេសអ៊ីស្រាអែលក្រោយពីអ៊ីរ៉ង់សច្ចាវាយសងសឹកករណីស្លាប់មេរដ្ឋនាំកំពូលនៃក្រុមប្រដាប់អាវុធហាម៉ាស់ដែលមេរដ្ឋនាំក្រុមប្រដាប់អាវុធហាម៉ាស់នោះបានស្លាប់បាត់បង់ជីវិតនៅក្នុងទឹកដីនៃទីក្រុងតេរ៉ង់ប្រទេសអ៊ីរ៉ង់សេចក្តីថ្លែងការណ៍របស់សេតវិមានចេញផ្សាយកាលពីថ្ងៃប្រហ័សក្នុងសប្តាហ៍នេះបានប្រកាសពីការដាក់ពង្រាយកងទ័ពជើងគោករបស់សហរដ្ឋអាមេរិកនៅលើទឹកដីនៃប្រទេសអ៊ីស្រាអែលដើម្បីជួយអ៊ីស្រាអែលការពារប្រឆាំងនឹងការដែលអាចកើតមាននៃការវាយប្រហារចេញពីប្រទេសអ៊ីរ៉ង់ឬកម្លាំងសម្ព័ន្ធរបស់អ៊ីរ៉ង់សេចក្តីថ្លែងការណ៍ដ៏ខ្លីមួយបានធ្វើឡើងក្រោយពីលោកប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិននិងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលប៊ីនយ៉ាមិនណេតិនយ៉ាហ៊ូបានធ្វើកិច្ចសន្ទនាគ្នាតាមទូរស័ព្ទហើយក៏មានវត្តមានអនុប្រធានាធិបតីសហរដ្ឋអាមេរិកកាម៉ាឡាហារីសដែលជាបេក្ខជនតំណែងប្រធានាធិបតីមកពីគណបកប្រជាធិបតេយ្យផងដែរមានរណោមនៃប្រទេសទាំងពីរបានពិភាក្សាគ្នាអំពីកិច្ចខិតខំប្រឹងប្រែងដើម្បីជួយពង្រឹងអ៊ីស្រាអែលក្នុងការដែលអ៊ីស្រាអែលត្រូវវាយការពារខ្លួនប្រឆាំងនឹងអ៊ីរ៉ង់និងក្រុមប្រដាប់អាវុធហាម៉ាស់ប៉ាឡេស្ទីនក្រុមប្រដាប់អាវុធហ៊ីបឡោះលីបង់និងក្រុមអូទៀមហូទីនៅលើទឹកដីនៃប្រទេសយេម៉ែនប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រឹក្សាអំពីការខិតខំប្រឹងប្រែងដើម្បីធ្វើយ៉ាងណាឲ្យអ៊ីស្រាអែលទប់ទល់បានការគំរាមកំហែងដែលក្នុងនោះទប់ទល់បានការគំរាមកំហែងវាយប្រហារគ្រាប់មីស៊ីលបាលីស្ទិកនិងដ្រូនពីសំណាក់ប្រទេសអាមិត្តរបស់អ៊ីស្រាអែលនៅក្នុងតំបន់មជ្ឈមបូព៌ាក្នុងនោះហើយដែលបញ្ជាក់អំពីការដាក់ពង្រាយកងទ័ពជើងគោករបស់សហរដ្ឋអាមេរិកនៅលើទឹកដីនៃប្រទេសអ៊ីស្រាអែលនៅក្នុងកិច្ចសន្ទនាគ្នាតាមទូរស័ព្ទនោះលោកជូបៃដិននៅតែបញ្ជាក់ពីការដែលសហរដ្ឋអាមេរិកសន្យាបន្តកិច្ចខំប្រឹងប្រែងដើម្បីកាត់បន្ថយភាពតានតឹងកាន់តែរីករាលដាលនៅតំបន់មជ្ឈមបូព៌ាភាពតានតឹងរវាងអ៊ីស្រាអែលនិងពួកសកម្មប្រយុទ្ធហ៊ីបឡោះលីបង់ដែលវាកើតមានរយៈពេលប្រមាណថ្ងៃមកនេះបន្ទាប់ពីអ៊ីស្រាអែលវាយសងសឹកភ្លាមៗដោយបើកការវាយប្រហារពីលើអាកាសដោយយន្តហោះចម្បាំងនិងការវាយប្រហារដោយបាញ់គ្រាប់មីស៊ីលចូលទៅទឹកដីនៃជំរំរបស់ពួកហ៊ីបឡោះដោយសារតែអ៊ីស្រាអែលសងសឹកករណីកម្លាំងរបស់ហ៊ីបឡោះនេះបើកការវាយប្រហារដោយបាញ់គ្រាប់រ៉ុកកែតចំតារាងបាល់ទាត់មួយខណៈដែលកុមារកំពុងស្ថិតនៅទីនោះស្លាប់កុមារអ៊ីស្រាអែល12នាក់គឺនៅតំបន់ Golan ដែលដីដែលអ៊ីស្រាអែលកំពុងគ្រប់គ្រងនាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលណេតានយ៉ាហ៊ូបានបញ្ជាក់ថាស៊ីណារីយ៉ូរបស់អ៊ីស្រាអែលបានរៀបរយហើយហើយការពារឲ្យបានរឹងមាំចំពោះការវាយលុកឈ្លានពានណាមួយពីសំណាក់ប្រទេសអាមិត្តនៅតំបន់មជ្ឈមបូព៌ានេះហើយអ៊ីស្រាអែលនឹងសងសឹកគ្រប់ស្ថានភាពទាំងអស់ប្រសិនបើប្រទេសណាក៏ដោយដែលឈ្លានពានវាយប្រហារមកលើដែនដីអ៊ីស្រាអែលមានរណោមយុទ្ធសាស្ត្រនៃពួកហាម៉ាស់ប៉ាឡេស្ទីនលោកអ៊ីស្ម៉ាអែលហានីយ៉េតត្រូវបានធ្វើឃាតកាលពីយប់ថ្ងៃអង្គារសម្រាប់នេះនៅក្នុងទីក្រុងតេរ៉ង់នៃប្រទេសអ៊ីរ៉ង់ដោយសារការវាយប្រហារមួយទៅលើលំនៅឋានរបស់លោកដែលលោកស្ថិតនៅទីនោះហើយបានស្លាប់បាត់បង់ជីវិតភ្លាមៗនោះប្រធានាធិបតីអ៊ីរ៉ង់ក៏ដូចជាមេរដ្ឋនាំកម្ពុជារបស់ប្រទេសអ៊ីរ៉ង់បានប្រកាសថ្កោលទោសហើយសន្យាសងសឹកជំនួសពួកហាម៉ាស់ប៉ាឡេស្ទីនដែលបាត់បង់មេដឹកនាំកំពូលរបស់ខ្លួនរូបនេះមេដឹកនាំកំពូលនៃប្រទេសអ៊ីរ៉ង់លោកអាយ៉ាតូឡាខាមេនីបានថ្លែងសម្ដែងការឈឺចាប់យ៉ាងខ្លាំងដោយបានព្រមានថាអ៊ីរ៉ង់នឹងធ្វើការសងសឹកក្នុងទ្រង់ទ្រាយណាមួយទៅលើអ៊ីស្រាអែលលោកអាយ៉ាតូឡាខាមេនីបានដាក់ការទទួលខុសត្រូវទៅលើអ៊ីស្រាអែលថាអ៊ីស្រាអែលជាអ្នកនៅពីក្រោយការសម្លាប់មេរដ្ឋនាំកំពូលនៃកម្លាំងហាម៉ាស់ប៉ាឡេស្ទីនរូបនេះមិនតែប៉ុណ្ណោះគឺការវាយប្រហារនេះនៅកណ្ដាលទីក្រុងតេរ៉ង់នៃប្រទេសអ៊ីរ៉ង់ផងដែរដែលលោកអាយ៉ាតូឡាខាមេនីចាត់ទុកថាវាជាទង្វើដ៏កក្លឿនបំផុតរបស់អ៊ីស្រាអែលគេពុំដឹងថាអ៊ីរ៉ង់បើកការវាយប្រហារសងសឹកដោយរបៀបណានោះទីប៉ុន្តែកាលពីអំឡុងខែមេសាមកនោះអ៊ីរ៉ង់បានបើកធ្វើការសងសឹកដោយវាយប្រហារបាញ់គ្រាប់រ៉ុកកែតគ្រាប់មីស៊ីលប្លង់បាលីស្ទិកជាច្រើនគ្រាប់ទៅលើទឹកដីនៃប្រទេសអ៊ីស្រាអែលការសងសឹកនោះគឺរ៉ង់ឈឺចាប់ដោយសារតែអ៊ីស្រាអែលបើកការវាយប្រហារបាញ់ពីលើយន្តហោះសម្ដៅទៅអាគារស្ថានទូតរបស់អ៊ីរ៉ង់នៅលើទឹកដីនៃប្រទេសសេរីក្នុងរដ្ឋធានីដាម៉ាស់ហើយបណ្ដាលឲ្យមេទ័ពរបស់អ៊ីរ៉ង់ម្នាក់បានបាត់បង់ជីវិតនៅពេលនោះ
ហើយមន្ត្រីទូតជាច្រើនអ្នកក៏បានស្លាប់ផងដែរអ៊ីរ៉ង់ប្រកាសថាសងសឹកហើយក៏ចាប់ដើមសងសឹកភ្លាមគឺអំឡុងខែមេសានោះប៉ុន្តែគ្រាប់មីស៊ីបាលីស្ទិករបស់អ៊ីរ៉ង់នោះជាច្រើនគ្រាប់ត្រូវបានប្រព័ន្ធការពារដែនអាកាសរបស់អ៊ីស្រាអែលបាញ់ស្កាត់ទម្លាក់ស្ទើរតែទាំងអស់អ៊ីរ៉ង់បានបាញ់គ្រាប់មីស៊ីលបាលីស្ទិកដល់ទៅ170គ្រាប់អ៊ីស្រាអែលអាងថា99%បានបាញ់ទម្លាក់ដោយប្រព័ន្ធការពារដែនអាកាសរបស់អ៊ីរ៉ង់គឺប្រព័ន្ធការពារដែនអាកាសអេរ៉ាន់ដឹមនិងប្រព័ន្ធការពារដែនអាកាសប៉ាទីយូតរបស់សហរដ្ឋអាមេរិកពីនោះសហរដ្ឋអាមេរិកនិងអង់គ្លេសក៏បានបើកការវាយប្រហារជួយទប់ស្កាត់បាញ់ទម្លាក់គ្រាប់មីស៊ីលបាលីស្ទិករបស់អ៊ីរ៉ង់ផងដែរដែលវាហោះរំលងលើប្រទេសលីបង់សម្ដៅទៅដែនដីអ៊ីស្រាអែលដែលវាហោះរំលងលើដែនដីនៃប្រទេសសូដានឌីបញ្ហាធំពីរដែលសហរដ្ឋអាមេរិកសម្រេចបញ្ជូនទ័ពជើងគោករបស់ខ្លួនដាក់ពង្រាយនៅលើដែនដីអ៊ីស្រាអែលនេះបើតាមបណ្ដាញខ្សែព័ត៌មាន Fox News នោះគឺអ្នកជំនាញមើលឃើញថាសហរដ្ឋអាមេរិកកំពុងតែបារម្ភអំពីការអាចផ្ទុះសង្គ្រាមទ្រង់ទ្រាយធំជាសង្គ្រាមដែលអ៊ីស្រាអែលកំពុងតែបើកការវាយប្រហាររួចទៅហើយដោយទ័ពជើងអាកាសរបស់អ៊ីស្រាអែលទៅលើដែនដីប្រទេសលីបង់លើជាយក្រុងនៃទីក្រុងបេរូតប្រទេសលីបង់ដើម្បីសងសឹកការដែរកម្លាំងប្រដាប់អាវុធហ៊ីបឡោះបើកការវាយប្រហារលើទឹកដីអ៊ីស្រាអែលសម្រាប់គុកម៉ាអ៊ីស្រាអែលជាង10នាក់នោះហើយក៏សងសឹកផងដែរទៅលើកម្លាំងឧទាមហ៊ូទីយ៉ាមែនដែលបានបើកការវាយប្រហារផងដែរទៅលើដែនដីអ៊ីស្រាអែលហើយវានាំឲ្យមានសង្គ្រាមធំជាថ្មីម្ដងទៀតនៅមជ្ឈមបូព៌ាហើយសហរដ្ឋអាមេរិកតែងតែបារម្ភអំពីការដែរអ៊ីរ៉ង់អាចពាក់ព័ន្ធស៊ីជម្រៅចំពោះសង្គ្រាមបើអាចកើតមាននៅលើដែនដីនៃប្រទេសលីបង់ព្រោះតែអ៊ីស្រាអែលបើកប្រណិប័តការជើងគោកចូលដែនដីនេះប្រសិនបើអ៊ីស្រាអែលចាំបាច់បើកការវាយប្រហារដោយសងសឹកនោះមួយទៀតនោះភ្លាមៗដែលសហរដ្ឋអាមេរិកប្រកាសពីការបញ្ជូនទ័ពរបស់ខ្លួនដាក់ពង្រាយនៅលើដែនដីអ៊ីស្រាអែលនោះគឺសហរដ្ឋអាមេរិកបារម្ភអំពីអាចកើតមានសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់ដោយសារតែអ៊ីរ៉ង់ប្រកាសថាខ្លួនគេនឹងសងសឹកករណីស្លាប់មេដឹកនាំកម្ពុជារបស់ហាម៉ាស់ប៉ាឡេស្ទីននៅលើដែនដីនៃប្រទេសអ៊ីរ៉ង់ដែលមេដឹកនាំកម្ពុជានោះបានមកចូលរួមពិធីស្បាត់ចូលកាន់តំណែងរបស់ប្រធានាធិបតីថ្មីនៃប្រទេសអ៊ីរ៉ង់ដែលទើបជាប់ឆ្នោតជាប្រធានាធិបតីថ្មីរបស់ប្រទេសសាធារណរដ្ឋអ៊ីស្លាមមួយនេះតែសូមជម្រាបថាសហរដ្ឋអាមេរិកមានកងទ័ពរបស់ខ្លួននៅតំបន់មជ្ឈមបូព៌ារាប់ម៉ឺននាក់ទៅហើយកងទ័ពអាមេរិកមាននៅលើទឹកដីនៃប្រទេសបារ៉ែនប្រទេសខ្វាតាប្រទេសសូដានីប្រទេសគុយវ៉ៃតប្រទេសអូម៉ង់ហើយក៏ដាក់ពង្រាយយន្តហោះចម្បាំងនាវាចម្បាំងជាច្រើនគ្រឿងនៅតំបន់មជ្ឈមបូព៌ានេះទៅហើយជាពិសេសគឺនៅឈូងសមុទ្រប៉ែកនៅសមុទ្រអូម៉ង់សមុទ្រក្រហមសមុទ្រអារ៉ាប់សមុទ្រអេដែនរហូតដល់សមុទ្រមីឌីតេរ៉ាណេនិងសមុទ្រឥណ្ឌាផងដែរអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូ-គូតេរេសនិងមេដឹកនាំជាច្រើនទៀតតែងតែអំពីនីវទៅកាន់អ៊ីស្រាអែលទៅកាន់បណ្ដាប្រទេសនៅមជ្ឈមបូព៌ាឲ្យធ្វើយ៉ាងណាបញ្ចុះបញ្ចោកុំឲ្យមានការសងសឹកពីសំណាក់អ៊ីរ៉ង់ទៅលើអ៊ីស្រាអែលហើយបញ្ចុះបញ្ចោអ៊ីស្រាអែលកុំបើកការវាយលុកដោយទ័ពថ្មើរជើងចូលទៅដែនដីនៃប្រទេសលីបង់ព្រោះថាចំចង់វានឹងផ្ទុះសង្គ្រាមមជ្ឈមបូព៌ាដ៏គ្រោះថ្នាក់បំផុតតែសូមជម្រាបថាអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកគឺជាសម្ព័ន្ធភាពយោធាស្លាប់រស់ជាមួយគ្នាជាប្រវត្តិសាស្ត្រទៅហើយ